ថ្ងៃ នេះ ជា ខួប 62 ឆ្នាំ ដែល តុលាការ យុត្តិធម៌ អន្តរជាតិ កាត់ ឲ្យ កម្ពុជា ឈ្នះ ថៃ លើ រឿង ក្តី ប្រាសាទ ព្រះវិហារនៅថ្ងៃទី15ខែមិថុនាឆ្នាំ2024នេះគឺជាខួបលើកទី62ឆ្នាំហើយ15មិថុនា1962 15មិថុនា2024ដែលតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេហៅកាត់ថា ICJ ប្រទេសហូឡង់សម្រេចកាត់ក្តីឲ្យកម្ពុជាឈ្នះរឿងក្តីប្រាសាទព្រះវិហារពីការទាមទាររបស់ប្រទេសថៃចំនួនប្រាសាទព្រះវិហារបានចាប់ផ្ទុះខ្លាំងនៅឆ្នាំ1954បន្ទាប់ពីកម្ពុជាបានទទួលឯករាជ្យពីបារាំងថៃបានបញ្ជូនកងកម្លាំងប្រដាប់អាវុធចូលមកកាន់កាប់ប្រាសាទព្រះវិហារព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋបានបំពេញព្រះរាជបូជនីយកិច្ចយ៉ាងស្វិតស្វាញបំផុតដើម្បីទាមទារឲ្យកងកម្លាំងរបស់ថៃចាក់ចែងពីប្រាសាទព្រះវិហារបន្ទាប់ពីដំណើរការតាមផ្លូវទូតត្រូវទទួលបរាជ័យកម្ពុជាបានដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេនៅថ្ងៃទី6ខែតុលាឆ្នាំ1959ដើម្បីស្នើសុំឲ្យតុលាការប្រគល់អធិបតេយ្យដែនដីលើប្រាសាទព្រះវិហារមកកម្ពុជានិងទាមទារឲ្យថៃដកកងកម្លាំងប្រដាប់អាវុធទាំងអស់ចេញពីប្រាសាទព្រះវិហារនៅក្នុងការជំនុំជម្រះលើអង្គសេចក្តីនេះទាំងកម្ពុជានិងថៃបានលើកឡើងនៅទឡ្ហីកររៀងៗខ្លួនដើម្បីបង្ហាញថាប្រាសាទព្រះវិហារស្ថិតនៅក្នុងដែនអធិបតេយ្យរបស់ខ្លួនកម្ពុជាបានលើកយកផែនទីដងរ៉ែផែនទីឧបសម្ព័ន្ធទី1ដែលជាផែនទីកើតចេញពីសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904មកធ្វើជាមូលដ្ឋានច្បាប់តាមរយៈបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1នេះបង្ហាញថាប្រាសាទព្រះវិហារស្ថិតនៅក្នុងដែនដីរបស់កម្ពុជាចំណាយភាគីថៃវិញក៏បានលើកឡើងនៅទឡ្ហីករមួយចំនួនដើម្បីច្រានចោលខ្សែបន្ទាត់ព្រំដែនក្នុងផែនទីឧបសម្ព័ន្ធទី1ដែលកម្ពុជាបានលើកឡើងថៃបានលើកហេតុផលថាខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីនេះខុសពីអ្វីដែលបានចែងនៅក្នុងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904យោងតាមមាត្រា1នៃសន្ធិសញ្ញានេះសៀមនិងបារាំងបានព្រមព្រៀងគ្នាថាខ្សែបន្ទាត់ព្រំដែននៅតំបន់ដងរ៉ែកគឺត្រូវយកតាមខ្សែបែងចែកផ្លូវទឹកភាគីថៃយល់ថាបើមើលទៅលើដីជាក់ស្ដែងខ្សែបែងចែកផ្លូវទឹកគឺស្ថិតនៅខាងត្បូងប្រាសាទព្រះវិហារដូច្នេះប្រាសាទព្រះវិហារត្រូវស្ថិតនៅក្នុងទឹកដីថៃដោយយោងតាមហេតុផលទាំងនេះតុលាការបានកំណត់ថានៅតំបន់ប្រាសាទព្រះវិហារព្រំដែនស្របច្បាប់រវាងកម្ពុជាថៃគឺខ្សែបន្ទាត់ព្រំដែនដែលមានគូសនៅលើផែនទីឧបសម្ព័ន្ធទី1ហើយតាមរយៈខ្សែបន្ទាត់ព្រំដែននេះតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេបានសម្រេចសេចក្តីថាមួយប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីដែលស្ថិតក្រោមអធិបតេយ្យរបស់កម្ពុជាពីថៃត្រូវតែដកកងទ័ពប៉ូលីសឬឆ្មាំផ្សេងទៀតដែលឈរជើងនៅក្នុងប្រាសាទនិងនៅជុំវិញប្រាសាទក្នុងដែនដីរបស់កម្ពុជានិងទី3ថៃត្រូវប្រគល់នៅរាល់វត្ថុបុរាណដែលថៃបានយកចេញពីប្រាសាទព្រះវិហារឬពីតំបន់ប្រាសាទក្នុងអំឡុងពេលដែលថៃកាន់កាប់ប្រាសាទចាប់តាំងពីឆ្នាំ1954មកឲ្យកម្ពុជាវិញក្រោយកម្ពុជាឈ្នះក្តីនេះព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋបានស្ដេចយាងបង្ហូតទង់ជាតិកម្ពុជានៅលើកំពូលភ្នំប្រាសាទព្រះវិហារ